នៅបណ្ដាឆ្នាំ1960-1962បន្ទាប់ពីមានតួនាទីជារេខាបកកុម្មុយនីសខ្មែរសរុតសធ្វើជាសាស្ត្រាចារ្យនៅសាលាចម្រើនវិជ្ជាបន្តមកទៀតក្នុងពេលជាមួយគ្នានោះមេដឹកនាំចលនាកុម្មុយនីសខ្មែរនេះបានបើកសិក្ខាសាលាជាហោហែដើម្បីវាយប្រហារអំពើអយុត្តិធម៌អំពើពុករលួយនៅក្នុងសង្គមខ្មែរនៅពេលនោះសរុបសារថ្កោលទោសរបបសង្គមរាស្ត្រនិយមរបស់សម្ដេចនរោត្តមសីហនុដោយឥតសំចៃនេះជាការងាយស្រួលបំផុតចំពោះសរុបសារព្រោះនាម៉ឺនខ្មែរអនុវត្តច្បាប់ទន្លាប់ប្រទេសមិនមែនដើម្បីការពារសណ្ដាប់ធ្នាប់សង្គមនិងពង្រឹងជំហររបស់រដ្ឋអំណាចប៉ុណ្ណោះទេតែគឺដើម្បីបំពេញផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេនិងក្រុមគ្រួសារបព្វពួករបស់គេផងដែរនៅសម័យនោះក៏ដូចជានៅសម័យក្រោយៗមកទៀតដូចនេះដែរមេគ្រួសារខ្មែរម្នាក់ៗមានភារកិច្ចចិញ្ចឹមគ្រួសារញាតិសន្តានមកពីគ្រប់ទិសទីបើមេគ្រួសារណាមានមុខមាត់ជានិមឺនគេត្រូវទទួលធានារ៉ាប់រងចិញ្ចឹមឧបត្ថម្ភការរៀនសូត្រឬធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីរកការងារឲ្យបងប្អូនជិតឆ្ងាយរបស់គេទាំងអស់គឺសភាពការសង្គមបែបនេះហើយដែលជាកត្តារុញច្រានអ្នកទាំងនោះឆ្ពោះទៅរកអំពើពុករលួយឆ្ពោះទៅរកការបង្កើតបណ្ដាញបព្វពួកនិងទៅរកការបាត់បង់គុណភាពសមត្ថភាពការងារនិងគុណូបការៈផ្សេងៗនៅក្នុងសង្គមមួយចំណែកត្រូវសម្របទៅតាមច្បាប់បារាំងដែលការពារសិទ្ធិបុគ្គលនិងដែលផ្អែកទៅលើការអប់រំមួយដ៏តឹងតែងហើយមួយចំណែកទៀតត្រូវរក្សាការរាប់អានញាតិមិត្តឲ្យបានល្អពូគឺរបៀបរបស់ខ្មែរយើងសម្រាប់សម្រួចទៅមេគ្រួសារនីមួយនីមួយគ្មានជំរឿសអ្វីទៀតក្រៅពីបម្រើក្រុមគ្រួសាររបស់ខ្លួនជាមុនសិនទេពូគឺជៀសវាងកុំឲ្យគេនិន្ទាឬថ្កោលទោសថាជាមនុស្សឥតបានការជាមនុស្សអត់ចេះគិតបងប្អូនគួរឲ្យអកុសលជាងនោះទៅទៀតគឺថាបងប្អូនក្រុមញាតិសន្តានទាំងនោះកើបើមានបងឯកហើយតែងតែប្រើបងឯកនោះដោយឥតអាសូរគឺយកឈ្មោះមន្ត្រីទាំងនោះទៅប្រើដោយឥតកោតក្រែងខុសប្លែកពីសិកធរប្រចាំប្រទេសដែលចាត់ទុកថាការផ្អែកទៅលើគ្រួសារជាគុណវិបត្តិមួយយ៉ាងធំសង្គមខ្មែរផ្ដោតតម្លៃជាពិសេសទៅលើអ្នកដែលចេះរាប់អានបងប្អូនទោះជាបងប្អូនទាំងនោះប្រមាថច្បាប់នគរយ៉ាងណាក្ដីហេតុដូច្នេះហើយបានជានៅសម័យនោះព្រមទាំងសម័យក្រោយៗមកទៀតដែរអ្នកដែលយល់អំពីទំនាស់រវាងអរិយធម៌ទាំងពីរនេះគឺរបៀបបារាំងនិងរបៀបខ្មែរតែងតែនិយាយថាយល់ញាតឃឿតច្បាប់ដោយព្រោះតែរចនាសម្ព័ន្ធសង្គមខ្មែរមានបដិវិតកម្មបែបនេះវាជាការងាយស្រួលបំផុតចំពោះសរុតសោះដើម្បីវាយប្រហារអំពើពុករួយអ្នកដែលបាននាំគ្នាមកចូលរួមក្នុងសិក្ខាសាលារបស់ប៉ុលពតច្រើនតែមកពីមជ្ឈដ្ឋាននិស្សិតនិងមជ្ឈដ្ឋានពុទ្ធសាសនាពូគឺមួយផ្នែកដែលអ្នកដែលបានរៀនច្បាប់បារាំងហើយមួយចំណែកទៀតអ្នកដែលបានយល់ដឹងថាព្រះសមណគោតមបានផ្ដាច់ចំណងគ្រួសារដើម្បីកសាងសម្មាសម្ពុទ្ធញ្ញាណគេតែងតែនិយាយថាប៉ុលពតជាមនុស្សឆោតប៉ុន្តែនៅក្នុងករណីសិក្ខាសាលានេះគេហាក់បីដូចជាឃើញថាគ
ឺជាយុទ្ធសាស្ត្រមួយដ៏ប៉ិនប្រសប់ហេតុដូច្នេះហើយមើលទៅបានជាសកតសបានក្លាយទៅជាលេខាបៈរីឯនួនជានៅតែជាលេខារងដដែលហើយសភឹមវិញក៏ដណ្ដើមយកតួនាទីនេះមិនបានទៀតប៉ុន្តែបើគ្មានពពតជាអ្នកដឹកនាំទេនោះបកគុំនេះខ្មែរក៏ប្រហែលជាគ្មានការវិវត្តគ្មានឥទ្ធិពលអ្វីដែរនៅក្នុងសង្គមខ្មែរនេះជាចំណុចមួយដ៏សំខាន់ដែលបញ្ជាក់ថាពួកគុំនេះខ្មែរនៅពេលនោះបានធៀបយកឱកាសដ៏ល្អនេះយ៉ាងប៉ិនប្រសប់នៅឆ្នាំ1962ក្រុមមួយទៀតគឺក្រុមអ្នកមកពីប្រទេសបារាំងដូចជាហ៊ូយុនខៀវសំផនជាដើមគេក៏បានបើកសិក្ខាសាលារបស់គេដែរនៅពេលនោះអ្នកដែលរៀនច្បាប់បារាំងជាពិសេសនិស្សិតបញ្ញវន្តស្អប់ខ្ពើមសម្ដេចនរោត្តមសីហនុនិងរបបរាជានិយមណាស់ព្រោះពួកគេប្រាថ្នាចង់បានអ្នកស្អាតស្អំអ្នកទៀងត្រង់ឲ្យមកគ្រប់គ្រងប្រទេសគេអាចនិយាយបានថានៅសម័យនោះនិន្នាការសំខាន់ៗមានពីរនៅក្នុងសង្គមខ្មែរគឺអ្នកប្រជាធិបតេយ្យនិងអ្នកអភិរក្សពួកអ្នកអភិរក្សនិយមច្រើនតែប្រកាន់អកប្បកិរិយាសក្តិភូមិរីឯអ្នកប្រជាធិបតេយ្យជាអ្នកដែលយកអាសាអ្នកទុនខ្សោយវប្បធម៌មកពីបរទេសជាពិសេសមកពីប្រទេសបារាំងបានទទួលជោគជ័យមួយដ៏ធំនៅក្នុងចំណោមអ្នកចេះដឹងរីឯពួកអ្នកអភិរក្សជាអ្នកប្រកាន់វណ្ណៈក្រុមគ្រួសារបព្វពួកដោយនៅពេលនោះប្រទេសកម្ពុជាកំពុងឈានទៅរកការជឿនលឿនផ្លូវគំនិតពួកអភិរក្សត្រូវបាត់បង់ឥទ្ធិពលខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងរៀបរាប់អំពីទំនាស់នេះនៅក្នុងសង្គមខ្មែរបន្តទៅទៀត។